decision committee group UN បារម្ភថាចំណាត់ការរបស់สหរដ្ឋអាមេរិកឬក្រុមហ៊ូទីនឹងគ្រោះថ្នាក់ដល់សេដ្ឋកិច្ចយេម៉ែនដែលញំញីស្រាប់ដោយសង្រ្គាមពិសេសការនាំចូលទំនិញសំខាន់សំខាន់ជាលក្ខណៈពាណិជ្ជកម្មនេះបងយងតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន Reuters នៅថ្ងៃប្រហែលទី15ខែកុម្ភៈឆ្នាំ2024 មន្ត្រីជាន់ខ្ពស់មួយរូបរបស់អង្គការសហប្រជាជាតិបាននិយាយកាលពីថ្ងៃពុធសប្តាហ៍នេះថា UN មានការភ័យខ្លាចចំពោះការសម្ច្រជិតរបស់សាររដ្ឋអាមេរិកក្នុងការដាក់បញ្ជូលក្រុមហ៊ូទីទៅក្នុងបញ្ជីឈ្មោះក្រុមភេរវករអាចនាំឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ប្រទេសយេម៉ែនដែលងៀមនេះស្រាប់ដោយសារសង្រ្គាមពិសេសការនាំចូលតំណែងសំខាន់សំខាន់ជាលក្ខណៈពាណិជ្ជកម្មនេះបើយោងតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី15ខែកុម្ភៈឆ្នាំ2024 ចំណាត់ការដោយសហរដ្ឋអាមេរិកប្រកាសកាលពីខែមករាបានចូលជាធរមានកិច្ចធរមានកាលពីថ្ងៃសុកសប្តាហ៍មុននឹងវិយលុកលើក្រុមគមត្រដោយអ៊ីរ៉ង់មួយនេះជាមួយនឹងតនកម្មយ៉ាងធ្ងន់ធ្ងរដូចជាការកាត់ផ្តាច់មុននីតិនិងអាវុធដែលក្រុមហ៊ូទីប្រប្រើប្រាស់ក្នុងការវិយប្រហារលើកប៉ាល់ពាណិជ្ជកម្មនៅសមុទ្រក្រហមលោកស្រីអ៊ីដឹមវូសនុននិយုတ်ប្រតិបត្តិនៅក្នុងកិច្ចវិធីផ្តល់ជំនួយរបស់ UN បាននិយាយថាការពីរពេដោយសហគមន៍មនុស្សធម៌ប្រយ័យបរំពីផលប៉ះពាល់ដែលអាចកើតមានទីក្រុងវ៉ាស៊ីនតោន បានបានចេញការលើកលែងក្នុងគោបំណងកាត់បន្ថយផលប៉ះពាល់ចំពោះជនស៊ីវិលនៅយេម៉ែនយ៉ាងណាក៏ដោយលោកស្រីវ៉ុលសនុបានប្រាប់ក្រុមប្រឹក្សាសន្តិសុខ UN ថាយើងបារម្ភអំពីចំណិតការថ្មីរបស់សារដ្ឋអាមេរិកបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចរួមទាំងការនាំចូលតំណែងសំខាន់សំខាន់ដែលប្រជាជនយេម៉ែនពឹងផ្អែកលើច្រើនជាងពេលណាណាទាំងអស់គោបញ្ជាក់ថាយេម៉ែនបានជាប់កាំងក្នុងចំនួនចាប់តាំងពីក្រុមហ៊ូទីបណ្ដេញរដ្ឋាភិបាលចេញពីរដ្ឋធានីសាណាកាពី ចុងឆ្នាំ2014ហើយសម្ព័ន្ធភាពយោធាដឹកនាំដោយអារ៉ាប៊ីសាអូឌីតបានចូលធ្វើអន្តរាគមន៍នៅឆ្នាំ2015ក្នុងគោលបំណងស្ដាររដ្ឋាភិបាលឡើងវិញប៉ុន្តែប្រមាណខែចុងក្រោយនេះក្រុមហ៊ូទីបានបើកកាវៀប្រហារលើកប៉ាល់ដឹកទំនិញទាំងនៅក្នុងនិងជំវិញដំបន់សមុទ្រក្រហមធ្វើឲ្យមានភាពចលាចលនៅលើផ្លូវដឹកជញ្ជូនដ៏សំខាន់នេះហើយបង្កើនហានិភ័យនៃការរារាំងជាច្រើនទូតទាំងដំបានមួយឈំបូពាកម្មវិធីនេះ អបឋមដោយស្រាបៀកម្ពុជា